នេះយើងដាក់ស្រាប់ហើយយើងត្រូវស៊ីយូទូបវិញយើងខ្ញុំវាយើងកុំប្រើខ្យល់ខ្លាំងពេកប្រើខ្យល់យូរមកណាខ្ញុំទៅនៅពេលកញ្ញាវាក្តៅបាត់ស្នោក្រមហ្នឹងវាទាញចូលខ្លួនវាទេយើងឲ្យបាក់ឆ្កឹះតែយើងកាច់យើងពញាក់វាតិចតិចតែអានេះពេលច្រើនវាច្រើនទាញចូលតែបើស្រលតិចទៅទៀតវាស្ងួតវាបត់ធម្មតាតែមិនយកលៃស្រលមកមកសោះច្រើនពេកក៏តិចកុំសោះតិចពេកជួនកាលតិចពេកវាស្ងួតជួនកាលច្រើនពេកវាធ្វើឲ្យរីកធ្វើឲ្យស៊ីវាវត្តរុកខ្ជាក់ទៅផ្សេងផ្សេងណាបាក់ទុកមកធ្លាប់ណាស្រលច្រើនទៅវាពេលវាក្តៅខ្លាំងវារីកជីវៈរត់កាច់ពីជើងអត់បឺតចូលទេយើងលៃស្មានធ្វើរងាស្មានតែស្រោបណាវាអីមកគេដែរស្រោបវិហិជិញខាងខាងចាប់ដល់លើកណ្ដាប់ខាងស្រោបជាខាងខាងវិជ្រាបជីវយូពួកឌីវីអនអាណាខូចទាំងថ្មីអាណាខ្ញុំក្តៅងាប់មិនដូចបោះទូរស័ព្ទងាយខូចបោះគេ universal របស់យើង private គឺមកប្រទេសប្រតិមាប្រទេសខ្លួនឯងពួកទូរស័ព្ទវាប្រើច្រើនប្រទេសហ្នឹងវាធ្វើងាយខូចជីវយធ្វើអ៊ីស៊ីអនយ៉ាងនេះវិញបើស្រុកគេស្រុកថៃស្អីសិនខូចគេធ្វើគាត់ចង់ស្រុកឯងជាងផ្សំធ្វើឲ្យវាពិបាកចំណេញ4 5 7ក៏ទៅធ្វើធ្វើមិនទៅយឺមតែដល់ខាងខ្ញុំមិនចូលទេអណាទេមិនសមបទវិសេក្រោទេជិបស្រាប់នៅទាំងវិជ្ជាមកខាងច្រើនទីអាចនឹងស្ទើរស្រាប់ហើយពេលខំក្តៅខ្លាំងចេះអាចសោតតែមានវិធីវាក្តៅជិះបឺតចូលទៅវិញហើយចែកទេដាក់វាខុសគ្នាចឹងគេអ្នកខ្លះគេប្រកែគេតលាក់ទៅបឺតចូលពុទ្ធមានបាក់នេះវិញជាពិសេសជាងទូរស័ព្ទគេតលាក់ពុបបឺតចូលស្អាតយ៉ាប់ឲ្យយើងអានេះអាចអាចមរីរោងដាក់ទៅពីញញញលឺណាគឺជិតជួននិយាយថាជាងគូជុំដាក់ទៅលេខលេខយោទៅលេខយោទៅចាប់ស្អាតមានជាងទីសិនត្រង់ងាយទៅស្ទឹកអេនេះកាក្លះខេមកខេបានទៅលេខស៊ីយូណោOkay.